ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងនិងប្រិមិត្តស្ដាប់កំសាន្តជាមួយចម្រៀងអាយ៉ៃឆ្លៃឆ្លងក្រុមចំណងជើងថាសន្សំកុំបំបាល់ច្រៀងដោយស្មីននៅនិងនាងអុកសុផាដូចតទៅប្រកំយើងខ្ញុំស្វាគមន៍ញាតិអ្នកសណ្ដាលពេលនិងនៅនីឯជាប្រធមយើងខ្ញុំស្វាគមន៍ញាតិសណ្ដានដែលមានបំណងប្រងកំសាន្តនៅគ្រប់មកឋាននៃទុកចិត្តឆ្ងាយខ្ញុំឃ្លាតអំពីញាតិសណ្ដានចាក់លំនៅឋានទាំងចិត្តកាយពេលនិងចូលមកក្នុងបន្ទប់ផ្សាយសូមបន្ទន់កាយអន់ទេងរិស័យនឹងផ្សាយផ្សព្វតាមរលកធាតចែកជូនញាតិញោមទាំងប្រុសស្រីបើមានខំទៅសូមខន្តីភាពវិជ្ជាខ្ញុំស្ដីទាំងប៉ុន្មានដូចគ្នាហៅរោគចម្រៀងស្រីដែលមានឈ្មោះល្បីខ្លាំងខ្លានដល់ហើយវិលីរៀបខ្លួនប្រាណមកដល់ហើយលោកបងឡើងមកកលិយានយើងដងស្រាយអេបានលឺសំនៀងនេះអូនទៀងស្ដាប់ក្រោកទទួលចាំដោយសាប់មើបាយហើយនាងអើអាសងគ្នាបានលឺសំនៀងនេះអូនទៀងស្ដាប់ក្រោកទទួលឆាប់ដោយសបាយអត់មានទោមនោះតង់ខ្វល់ខ្វាយអបអត្រង់ស្រ័យយ៉ាងអង្ចាតើមានកំណត់យ៉ាងណាទៅដែលជាគោលដៅល្អថ្លៃអើថ្លាថែមនាងថែមនាងអើវ៉ាថែមទៅតើមានកំណត់នេះយ៉ាងណាទៅដែលជាគោលដៅល្អថ្លៃថ្លាអូនសូមអញ្ជើញតាមត្រូវបាទអត់មានចិន្តាជុំតង់អវ័យមនុស្សស្រីអីវ័យចំណាប់ដែលមានកិត្តិស័ព្ទពីរុកណែនបៃតាត់ដល់អីណាផងមកដល់សរសើរទៅហើយចាំជាមនុស្សស្រីអីវ័យចំណាប់ដែលមានកិត្តិស័ព្ទពីរុកលបៃវិញចាញ់វាចានឹងត្រឹងស្រីបួរមានន័យយ៉ាងក្រៃលែងពីនឹងរូបយើងទាំងពីរយីអ្នកតាំងចិត្តស្មោះស្ម័គ្រនឹងកាត់ចែងព្រោះធ្លាប់បានគូបើចុះនឹងអូនឯងមានអ្វីក្រៅផ្សេងវិតអវ៉ាខាងអូនចង់តាក់តងរឿងអីសាច់លើខាងត្រីនាងប្រាថ្នាអញ្ជើញចង់អូនតាមទៅការបើមានបញ្ហារកខំត្រូវអើយរកឬគល់ឲ្យយល់ផ្លូវពាក្យនេះមិនមែននាំអើត្រូវណែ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 សូមបងតម្រូវតាមដានចាំងចំនួនបរាណនៃលោកបានស្នៃអ្នកប្រាជ្ញកវីពូកែណាស់យើងចំនួនក្រោយមិនអាចផ្លាស់បណ្ដោយមិនច្រាងអីបានឡើយណាពាក្យថាសំសំកុំបំបាល់ក្រែងកុំបានដល់ដូចប្រាថ្នាអីយ៉ាអាយ៉ាអូអានណាមានថា
ង់ដឹងជំរៅនឹងខ្លឹមអសាអតន័យយ៉ាងណាសូមបងស្ដីអើយពាក្យថាសន្ធិបន្ថយល្បឿនកំឲ្យវាលឿនខំប្រាំងនៅក្រដីបន្ថយល្បឿនកំឲ្យវាលឿនខំប្រាក់ក្តីបូរាណហាម៥មិនប្រាប់ប្រុកស្រីគ្រោះក្នុងលោកីរ៉ារូបាធ្វើអ្វីឲ្យមាននៃខ្នាតបន្ទាត់បានល្អមត់ចត់គ្រប់កិច្ចការតាមស្នាមគំនុកនឹកនៃចំណាវ៉ាបៃកលាបន្ទីទូលយឺចុងប៉ុន្តែឲ្យល្អស្អាតកូនតឹងនឹងខ្នាតបងប្រយោលគុំធ្វើខីខីទាំងនឹងកំរោលមិនមានលទ្ធផលដោយប្រាថ្នារីអ្នកបោះសេះគូក្បីម៉ូតូឡានក្តីតាមធម្មតាចាស់ហាមមិនឲ្យប្រើហឹងសាបងបកាយយល់ណាខូចការកណ្ដាលផ្លូវវើតាមទន្ទុងអីចិត្តខុសសុភាសិតចាំងតម្រូវនងណាំងតុងតាំងឲ្យច្រើនតែដេកផ្លូវអីក៏បសំថាមកបែរតែត្រូវវៃបងទ្រព្យភីពាក្យចាំងថាសន្សំប្រពៃណាស់ឥតប្រែកលាស់គ្រប់ការងារលើគ្រប់ភារកិច្ចផងនេះនេះមានអ្វីរាំងរៀមមុខយើងបានបើយើងធ្វើតាមចិត្តហឹង្សាឥតពីចរណាក្នុងខ្លួនប្រានរលីហើយចុះប្រយោជន៍គ្មានបងត្រាប់ខ្លួនធាននេះកើតសៅមកអើយបងឆ្លើយតាមនៃរបងលើពាក្យអូនអិនបែកញាកចេញពីអើបងអើពីបងប៉ុន្តែអូនមិនអស់សៅមងស្ដាប់នឹងសាសងបានដុំដុំសោមលើអត់ទីអីហោសរុបអេអើងើយបញ្ជាក់បញ្ចប់ប្រាប់មកខ្ញុំមកសោមលើអត់ទីហោសរុបបញ្ជាក់បញ្ចប់ប្រាប់មកខ្ញុំដើម្បីកុំឲ្យភ័ន្តច្រឡំដល់អ្នកនិយមស្ដាប់អើអាយ៉ៃបងនេះមកទីអីហោបញ្ជាក់ជូនដល់លោកអ្នកជួយវិញនៃឆៃអេហើយបញ្ជាក់ជូនដល់លោកអ្នកជួយវិញនៃឆៃស្ដាប់ខ្ញុំប្រៀបធៀបហើយឧបមៃនៅពេលសប្ដថ្ងៃយើងនិងណាកពជាកំពុងឲ្យអភិវឌ្ឍតាមខ្សែបន្ទាត់គម្រោងការស្របតាមគំនូសនិងចំណាយចែងច្បាប់តម្រាសម្រាប់ស្រុកកើយទំនើបស៊ីវិល័យទើបមានមកកាយកំណើនជឿនលឿននៃគ្រប់វិស័យទំនើបស៊ីវិល័យទើបមានមកពិភពលោកជួយដោះស្រាយទុកកម្ពុជាឲ្យសុខសានសប្បាយ
ប់ថ្ងៃអីសែនសម្បូររថយន្តម៉ូតូឲ្យជីងប្រញាយគ្រប់ភូមិឃុំស្រុកខេត្តទាំងឡាយទោះទៅជិតឆ្ងាយតាមត្រូវការប៉ុន្តែចំពោះទីក្រុងធំគឺនៅក្នុងភ្នំពេញនេះណាម៉ូតូគ្រប់ធុននីឡានវេស្ប៉ាស៊ីសូគីហើយហុងដាកៅគ្រប់សង់ចម្លើករឿងមួយមកបញ្ជាក់អំពីគ្រោះថ្នាក់ម៉ូតូកង់មានក្មេងកំឡោះរឹកវាចង់គិញលើអាសង់យ៉ាងសង្ហាឡើងវត្តបាយចាប់យ៉ាមួលត់ងោកអើយសក់ក្រាបឲ្យអៅប៉ោងគ្មានពិចារពេលនោះងាយកិច្ចមុនផុតឡើយណាបុកដួលផ្កាប់ងាស្ទើនឹងខ្សៃបុកគ្នាឲ្យជាមួយអាគប់កៅមួយចេញមួយទៅយកអស់ដៃប៉ះម៉ាំងប៉ាំងប្រៅកណ្ដាលថ្ងៃគប់កៅចេញដៃទប់ចំហអាសង់បោកក្បាលលេចបែកមុខមាត់ព្រោះតែមិនស្ទាត់យរាចរបន្ទិញឡើងបឹងបើកលន់វនឹងហើយបើកបោគ្មានសន់សឹមអីថ្នាក់រូបយើងម្នាក់ម្នាក់កុំសង្ឃឹមអើយមិនអាចដឹងមុនទីឲ្យគ្រោះថ្នាក់រូបយើងម្នាក់ម្នាក់កុំសង្ឃឹមកុំភ្លេចពាក្យចាស់ថាសន្តិមត្រូវយកមកផ្ទឹមពិចារណាពាក្យចាស់សន្តិមអីកុំបំបោលដល់ពេលដួលថ្មោលគ្រោះអន្សាមានខ្លះសូនសុងបងសង្ការខ្វះពិចារណាពាក្យបូរាណនេះជាឧទាហរណ៍គឺស្ដាប់ចាស់ចងជាច្បាប់ស្ដាប់ឲ្យបានត្រូវគោរពពាក្យនេះគ្រប់ប្រាណដើរតាមលំអានដំណើរគេឯងបូរាណលោកតានេះទៀនស្ដីមិនមានខុសអ្វីនៃល្អទ្វេណែនហើយអូអាមែនហើយបូរាណលោកតានេះទៀនស្ដីមិនមានខុសអ្វីនៃល្អទ្វេឲ្យយើងគ្រប់គ្នាចេះខ្នន់គ្នាពីពីងរីងរីរកខំត្រូវណែនេះអូអាមែននេះអូនលើកំនួសួរតទៀតអើអើយចាំបងច្រងក្លៀនពន្យល់លើផ្លូវអើយបងចាំឆ្លាក់ឆ្លៀតពន្យល់ផ្លូវរៀបរាប់បន្ទាត់ពេលឥឡូវចាំកែតម្រូវប្រាប់មកខ្ញុំចាំអាចូលព្រៃសັດសាហាវហើយស្រែកំទៀវនីវបកជុំមកទួចចាំឲ្យលបងហើយបានបានជើញៀងជើញចាំអាចូលព្រៃសັດសាហាវហើយស្រែកំទៀវនីវមកជុំដល់ពេលបានស្គរនឹងទឹកខ្មុំលោកពួនសងំឆៃម្នាក់អើឯងស្ដាប់ឲ្យបានពាក្យនេះមានន័យយ៉ាងណាដែរអ្នកប្រាជ្ញស្រុកខ្មែរគាត់បានចែងអើយពាក្យនេះមានន័យយ៉ាងណាដែរលោកអ្នកប្រាជ្ញខ្មែរគាត់បានចែងប្រាប់ដល់កូនចៅទងគេឯងឲ្យចេញខ្លាំងខ្លែងពិចារណាអេអ
ឥឡូវនាងសួរមកដូច្នោះចាំស្ដាប់ខាងប្រុកដល់កៃសាដូចជ័យជ្រោចាំស្ដាប់ខាងប្រុសដងសាបង្ខ្លៃតាមអូនត្រង់ឥតអប់ប្រមាព្រោះឃើញចរិយាថាតែម្ដងចំពោះតែមនុស្សយករួចខ្លួនខុសក្រិតច្បាប់ក្បួននៃនោមសៅម៉ងហើយមានទំនោះទាស់ទំនងដល់ចិត្តណាផងយកអាសាពេលអាសន្នរួចទុកទូទន់ស្រេចកាលណាអេអំពួយឈឺឆ្អាលៃពេលអាសន្នរួចទុកទូទន់នៃស្រេចកាលណាបែកជាប្រងើយឥតបានការនៃយកអាសានាំខកចិត្តទៅរបៀបមួយកំហរតនាបងច្រើននិងក្រោយតាមទស្សនភាពស្របមានរបៀបមួយកំរិតនិងជាយបល់យល់ប្រណិតមកពីព្រេងព្រឹកចំនួនចាំងប៉ុន្តែអត់យល់មិនទាន់ចាំងបើតាមលក្ខណៈស្ដាប់មិនច្បាស់អើយលក្ខណៈស្ដាប់មិនច្បាស់លើកក្រោយអើយបងមានប្រសាសន៍រកចំណុចខ្លាំងពន្យល់អាស្រ័យចាំស្ដាប់ខ្ញុំលើកអតីតនីតិតាមព្រេងដែលមានចៃសេចក្ដីអើយចាំស្ដាប់ខ្ញុំលើកអតីតនីតិតាមព្រេងដែលមានចៃសេចក្ដីមានបរកម្នាក់នោះឈ្មោះមីមានចិត្តអប់ប្រៃមិនស្មោះស្ម័គ្រថ្ងៃមួយអ្នកភូមិមីស្ទើរទាំងអស់នារីបរោះជាច្រើនអ្នកនាំគ្នាអ៊ូអោច្រើនទឹកជាក់រករកតែថ្ងៃគ្នានឹងគ្នាបានមូលម៉ាត់ទេជាឯកឆាន់ប្រកាសយៈស្បាននៃអិតក៏នីតាច់ទៅរកអស់ទាំងអស់គ្នាក្នុងអរញ្ញវីព្រឹកសាសានក៏ទៅហើយនឹងគេដែរអើយមានចិត្តតាយបែកបែកដើរមួយប្រាណប្រទាំងហើយឃើញខ្លាយធំចំណាន់ញាប់ញ័រអស់ប្រាណស្លុតស្មារតីភ័យណាស់ស្រែកហៅខ្ទោប្រឹក្សាដោយភ័យនឹងខ្លាសัตว์អប្រីខ្លាចខ្លាយខំស៊ីជាចំណីបញ្ចេញសម្ដីថាជួយផងអ្នកទៅវាយរកអស់ទាំងប៉ុន្មានភ្នាក់អើគ្រប់ប្រាំនៃរត់ទៅសងស្ដែកបងអើខ្លារត់តែម្ដងដោយអ្នកភូមិផងយកអាសាក្រុងអាសន្នគ្មាននឹកដល់គុណនៃគេឡើយណាអេមុំៃបានរត់គេក្រុងអាសន្នគ្មាននឹកដល់គុណនៃគេឡើយណាមិនមានណាយទឹកចិត្តរួមសាមគ្គីចរតាច់យិតតាម្នាក់ឯងទៀតណេដើរ
នៅហើយឃើញឃុំមីមួយបង្កងគណិតប៉ុនប៉ងឲ្យក្បត់វិញញាតបានឃុំយកមកដាក់កណ្ដៀតក្នុងចិត្តគិតឆ្លៀតទីរកទីស្ងាត់លោកពួនណាយសំងំមិឆៃម្នាក់ឯងមិនមានខ្លាចត្រែងកើតវិបត្តិបេះពោមធំធំញាត់គ្រប់ម៉ាត់ព្រោះពេលនោះស្ងាត់ឲ្យខ្លាចគេតន់សំងំម៉ៃពួនឆៃដោយលួចលាក់ទៅរងគ្រោះថ្នាក់ឃើញតន់ហាន់មីកិច្ចមិនផុតគ្រងអាសន្នរងទុកទម្ងន់ខ្លួនខ្សិនខ្សៃឯងឲ្យសាឆ្លុកទឹកខ្មុំខំបំធំធំមិញុកពេញដៃអេមិនស្លាប់ដោយសាឆ្លុកទឹកខ្មុំខំបំធំធំមិញុកពេញដៃនេះមកអំពីចិត្តចង្អៃគូខើព្រៃផ្សៃអីហួងប្រមាណអាននីទៀនមានដូចនេះសុំជួយតេះរិងកំបីខានបំភ្លេចគុណគេចយត់ប្រាណនឹងត្រូវបានមហន្តរាយអ្នកដែលប្រព្រឹត្តនៃខំកន្លងអំពើឆ្កួមឆ្កងផងទាំងអឡាយអ្នកដែលប្រព្រឹត្តនៃខុសកន្លងអំពើឆ្កួមឆ្កងផងទាំងឡាយព្រមនឹងគុំនិនគិតមិនឆ្ងាយមិនចឹងខ្វល់ខ្វាយរាប់ចង់អមិតរាប់រទាំងឆ្ងាអាយចិត្តនាងនុងឯងហើយរស់ឯកោញៀនអិនរាប់រទាំងថ្ងៃចិត្តដូចដែលឈ្មោះមីបងជីវិនប្រុងមានគំនិតមិនត្រង់ស្បង់មែនហើយមែនហើយអើមែនមែនហើយតំតរះមីគ្រីអសន់អេអើយហៅគេបន្តឲ្យជួយអដោះមានទុកទរអីគ្រីអសន្នហៅគេបន្ទាន់ឲ្យជួយដងពេលខ្លួនបានរួចពីទុកតោគ្មានលឹកគុណសងអ្នកដអតីមនុស្សបែបនឹងអន់នៃជាងសត្វពេលកម្មកាន់ផ្ដាច់ជីវិតនៅផ្សៃអើយជីវិតនៅផ្សៃញាតិមិនអត់អើពើឡើយនៃគេគ្មានអាល័យនឹកស្រអណងដូចបងបានលើកអូទាហោអេអអងអើយឃើញអាក្រងល្អយ៉ាងក្បាយក្បងអើយតែចេញឈ្លួយមកចាំមកនឹងខ្ញុំមើលដូចបងបានលើកអូទាហោឃើញអាក្រងល្អយ៉ាងក្បាយក្បោះឲ្យតែនឹកឃើញហើយស្រណោះតទៅត្រូវដងយ៉ាងណាទៀតឡាយពេជ្រទៀតមកលបងសូមសារបាយបញ្ចប់នៃសូមជួយវិនិច្ឆ័យសន្តានញាតិទេបងសូមសារបញ្ច
ប់នៃសូមជួយវិនិច្ឆ័យសន្តានញាតិត្រូវប្រាស្រ័យកំបីឃ្លាតដែលមានសេចក្តីកើតជាមនុស្សមានចិត្តតាយគណិតចេះរួមគ្នាសាមគ្គីសាមគ្គីទាំងត្រីប្រុសវិញក្នុងតែមួយដោយស្ម័គ្រស្មោះមានធរសប្បុរសឲ្យគ្រប់គ្នាប្រໄຕចេញចង់មិត្តកលាញ់ចិត្តស្រិតគ្នានឹងគ្នាឲ្យមានប្រໄຕចេញចង់មិត្តស្រលាញ់ចិត្តស្រិតគ្នានឹងគ្នារួមចិត្តគំនិតកុំឃ្លាតឃ្លាអ្វីមកពីធីលើមិនបានណាច្រើនចំណងនៃសុខប្រជាក្តីទុកទាំងមិនប៉ុន្មានយើងមានមិត្តច្រើនចំណើនសុខប្រជាក្តីទុកនៃទាំងប៉ុន្មានសុខដុំរមនាគ្នាច្រើនប្រានប្រកបសុខសានគ្រប់វិលានីឲ្យចូលព្រៃសត្វសាវស្រែកអំពាវនាវហៅគ្នាទឹកចិត្តបរិសុទ្ធផុតតាមពីចាក់ទុកវេទនាជាមខានអើយបានចងទុកជាក្បួនកាន់ឲ្យខ្ជាប់ជួនគ្រប់ប្រាណពីបូរាណបានចងជាក្បួនកាន់ឲ្យខ្ជាប់ជួនគ្រប់ប្រាណដូចគ្នាត្រង់ត្រាប់ស្ដាប់ឲ្យបានចំបាតនេះទៀតមកនេះណាអើយពីពេញលេខផងមិនទាំងប៉ុន្មានរបងបូរាណបានពោលថាបុរាណបានពោលថាឥឡូវត្រូវដល់ពេលសន្យាគោរពពេលាមកដល់ហើយប៉ុន្តែអូននៅនឹកស្រណោះក្នុងចិត្តមិនអង់អឡ័យឡើយនេះនាងគេនិយាយដូចថាយ៉ាងហ្នឹងហ៎ប៉ុន្តែអូននៅនឹកស្រណោះក្នុងចិត្តមិនអង់អឡ័យឡើយអូននឹកអឡោះដោយកោះត្រើយទៅណាហើយក៏រំកាលវេលាអើយលោកបងនៅអាយោនាងអាចចម្រើន6ឆ្នាំតទៅមុខនេះអូនមិនដែលជួបបងទេគ្រាន់តែឃើញបងភ្លៀងដូចជាមានជាតិសាច់បងដូចជាមានសម្រស់ហើយគេហៅថាក្រុងសម្រិតណាបងមែនទេនាងអើយអានេះគេហៅថាវាពណ៌ធម្មជាតិតាំងពីដើមមកអញ្ចឹងណាអូនអញ្ចឹងទេបងណានាងអត់តែអត់មានផ្លេចខ្ញុំអីចឹងទេចាអត់ផ្លេចទេលោកបងអើយអត់មានផ្លៃអីទេអត់មានផ្លៃទេបងនៅតដែលធ្លាប់ជួបពីដើមមកប្រហែលកពស់ណានៅតែកពស់ហ្នឹងអូនស្មានថាបងនឹងភ្លឺជាងមុនបន្តិចតាហើយហេរត់ជិតល្អណាស់នេះទៅជារណូចរហូតមកឯងទៅខ្មុកណាទៅខ្មុកណាខ្មុកមករត់តែកាឡាដីរោមចេញក៏អត់ឃើញដែរឥឡូវនេះបងប្រសពដោះស្រាយអំពីសភាសិទ្ធណាបើចឹងពេលវេលាយើងខ្លីខ្ញុំគិតលាសិនហើយណាលោកបងណាគិតទេយើងមកទៅតែបាយទាំងនេះក៏ប៉ុន្តែសុំទៅរស់បន្តិចមកបងបាទខ្លួនណែនួនអញនាងណាស់អើយអត់មាន
ណៃបដោផ្លាំងកែវៃផ្លៃធប់មកដាចិនដាគ្មានវេលាណាកែវាយបំភ្លេចញើបានឯណែក្លិនអើយអើក្លិនអើយមានតែមួយណាសោកចូលនឹងជួយកែវាយអស់អកប្រាណអ្នកទុកពីឲ្យអោសុតយកចំណានអាចជាបាបានរុកនានាឈឺក្បាលវល់មុខចុកធៀបកាយយកទុះគ្រុនផ្ដាសាយក្ដៅរងាបើបានសុខក្លិនខ្លួនធួនភីរុកនុកសាជាកៅវៃឆាប់តន់អើចិត្តអើយអូនខ្លាចហើយមេរោគណាអើយរោគអប្រិយអើយនៅក្នុងលោកីបានឃើញអើបាត់តាជួយកំចាត់រត់នើយរោគនំអើយបានលិញជាឲ្យមេរោគអើយដល់ចង់រៃអើយវាអាចប្រឡាយអើយឲ្យខ្សៃអើប្រាណមកក្រុមការនាំវេទនីអើយណែបពឹងអោសុតអើយអូនមិនបានណានាំឲ្យខកខានកែវៃពេលវេលីខ្ញុំសុំឈប់សន្ទនាយើងនឹកឃ្លាតឃ្លាគ្រានឹងហើយលើកដៃគោរពញាតសន្តានសូមបន់ទុនប្រានមុនឈប់ឆ្លើយគោរពម៉ាយសូមលាគ្រានឹកហើយដល់ពេលថ្ងៃក្រោយប្រគុណចាំជួបមើលទៀតអើយនាងនាង